សូមគោរពសួស្តីបងប្អូនទាំងចិត្តទាំងឆ្ងាយក្នុងនិងក្រៅប្រទេសដែលបានចូលរួមនៅក្នុងកម្មវិធីសពមានការងឿងឆ្ងល់ឆុងឥឡូវនេះខ្ញុំសូមសម្រាយបំភ្លឺឲ្យដឹងច្បាស់លាស់ពីបញ្ហាឆុងឆុងនឹងគឺមាន3ទី1គឺយើងលើកសពដាក់បញ្ចូលក្តារទី2គឺយើងលើកក្តារដាក់លើឡានចំណែកទី3គឺយើងដាក់បញ្ចុះឆុងគឺមានតែ3ហ្នឹងទេចំណែកបញ្ចុះរួចរាល់ហើយនឹងគឺដល់ចិនសែអ្នកម៉ែនិងក្រុមជាងហើយខ្ញុំសូមបញ្ជាក់ថាការលើកសពដាក់ក្តារហ្នឹងដំបូងគឺគេមានធ្វើកិច្ចជីវក្តារទី2គេមានធ្វើកិច្ចសូត្រដំលេកោទី3គឺគេមានដង្ហែទៅគេមានសូត្របល័យបើកផ្លូវធ្វើសពគ្រប់ហើយដល់ពេលបញ្ចុះចិនសែនិងក្រុមជាងហ្នឹងគឺគេដេកនៅនឹងលុះត្រាទៅហើយទោះបីកន្លែងហ្នឹងស្ងប់ស្ងាត់ប៉ុណ្ណាក៏ដោយដេកនៅសាងសង់តតែរួចរាល់បានគេមកផ្ទះជួនកាលបណ្ដាអាទិត្យខ្ញុំជាមួយជាងត្រាក្រោកឡើងជួនកាលមកជួនកាលទៅកណ្ដាលអាទិត្យដើម្បីរៀបចំឲ្យបានកូនចៅមានសុភមង្គលបងប្អូនត្រូវចំណាំឆុងមានតែ3ហ្នឹងទេហើយចំណែកកូនចៅដែលកាន់ទុកគឺអត់មានឆុងទេចំណែកបងប្អូនដែលចូលរួមសាច់ញាតិភ្ញៀវដែលចូលរួមនៅក្នុងកម្មវិធីហ្នឹងគឺយើងកុំមើល3ហ្នឹងទៅបានហើយយើងគោរពយើងអោនយើងគោរពយើងមើលចុងជើងគឺវាអត់មានឆុងទេរួចមានអ្នកខ្លះគាត់ក៏សួរថាហេតុអីបានជាចិនសែគេថាឆុងហើយខ្ញុំក៏សួរទៅវិញថាចិនសែហ្នឹងគេរៀនពីណាមកគេរៀនពីបរទេសខ្ញុំក៏លើកបញ្យលគេហេតុផលមួយដើម្បីជាការឲ្យដឹងដូចយើងបើកឡានអញ្ចឹងយើងគ្រូបរៀនយើងបើកឡានខ្មែរយើងគេប្រកាន់ខាងស្ដាំចំណែកគ្រូបរទេសជួនកាលគេរៀនគ្រូគេប្រកាន់ឆ្វេងអាហ្នឹងគេត្រូវបើកឡានគឺគេប្រកាន់ឆ្វេងហើយអាហ្នឹងជារឿងធម្មតាទេតែចំពោះនៅស្រុកខ្មែរយើងធ្វើតាមការណែនាំរបស់ខ្ញុំគឺអត់មានឆុងទេប្រពៃណីតលៀមទលាប់ធ្វើតាំងពីបុរាណមកតមកដល់ពេលនេះមិនមែនធ្វើតាមនឹកឃើញទេបើសិនជាគេថាគេថាយើងរៀបចំហ្នឹងគឺខុសអាហ្នឹងជារឿងរបស់គេទេបើខុស មិនមែនកូនចៅគេជោគជ័យហើយកូនចៅគេរកស៊ីមានបានទេយើងនិយាយចេះអានឹងគឺជាកំណត់សម្គាល់មួយធំហ៎បើយើងធ្វើតាមប្រពៃណីតលឹមត្រឡប់យើងតាំងពីជីតាគ្រូរបស់យើងមកវាសុខសប្បាយវាជោគជ័យគ្រប់នីតិវាអត់មានឆុងអត់មានបញ្ហាអីគឺគេធ្វើតាមប្រពៃណីតលៀមត្រឡប់ហើយតើតបានសុខហើយគេធ្វើតាមហ្នឹងខ្ញុំសូមជម្រាបប្រាប់បងប្អូនឲ្យបានជ្រាបច្បាស់ថាខ្ញុំជោគជ័យកន្លងមកគឺវាមាន3ធំធំទី1គឺឆេះបើនិយាយភូមិស្ទឹងស្រុកកំណើតរបស់ខ្ញុំហ្នឹងវាឆេះហ្នឹងតាំងពីកកើតមកវាឆេះជាង10ដងណាបានគុណបំណាច់លោកតាភឿកប៉ុន្តែហ្នឹងខ្ញុំសុំឆ្លេះតែត្រឹមហ្នឹងទៅខ្ញុំនិយាយរឿងឆុងបន្តទី2គឺឆុងខ្ញុំរៀបចំទៅគឺជោគជ័យគ្រប់កម្មវិធីបុណ្យគឺសុខសប្បាយទាំងអស់គ្នានឹងទី3គឺភ្លៀងសិស្សគុណហើយនឹងបងប្អូនធ្លាប់ដឹងហើយខ្ញុំធ្វើទៅវារាំងភ្លៀងដូចសេចក្តីដែលយើងប្រាថ្នាមែនកម្មវិធីបុណ្យកម្មវិធីការហ្នឹងវារលូនទៅតាមនឹងដែរជោគជ័យហ្នឹងវាមិនមែនមួយកន្លែងទេវាច្រើនកន្លែងហើយក៏សូមថ្លែងអំណរគុណបងប្អូនទាំងចិត្តទាំងឆ្ងាយក្នុងនិងក្រៅប្រទេសដែលបានគាំទ្រខ្ញុំបាទកន្លងមកនេះខ្ញុំសូមប្រសិទ្ធពរជ័យសិរីសួស្តីដល់ក្រុមគ្រួសាររកស៊ីទទួលទានមានបានកើតការវាគុំតិចតិជុំសុខដុមរមនាប្រកបកិច្ចការងារអ្វីបានសម្រេចដូចបំណងប៉ងប្រាថ្នា